ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណបាទលោកអ្នកនាងទីមេត្រីវិបត្តិនយោបាយនៅកម្ពុជាដើរដល់ផ្លូវប្រេះឆាមួយមេបកប្រឆាំងត្រូវបានគេចាប់ដាក់គុកបកប្រឆាំងត្រូវបានរំលាយដំណែងតំណាងរាស្ត្រត្រូវបានគេហែកចែកគ្នាតាមអំពើចិត្តសេរីភាពសារព័ត៌មានធ្លាក់ចុះដើម្បីស្ដារស្ថានភាពនេះសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានព្រមានពីទណ្ឌកម្មនានាដោយជំរុញឲ្យលោកហ៊ុនសែនអនុវត្តលទ្ធិប្រជាធិបតេយ្យឡើងវិញជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាលោកមិនអាចឱនក្បាលចំពោះបរទេសជាដាច់ខាតតើការអនុវត្តលទ្ធិប្រជាធិបតេយ្យជាការឱនក្បាលចំពោះបរទេសឬយ៉ាងណាតើប្រទេសកម្ពុជាអាចទទួលផលចំណេញពីលទ្ធិផ្ដាច់ការឬលទ្ធិប្រជាធិបតេយ្យលោកជុនច័ន្ទបតពិភាក្សាជូនលោកអ្នកនាងជំនាញចំណោតនេះប្រជាធិបតេយ្យមានន័យថាការយកប្រជាពលរដ្ឋជាធំលទ្ធិនេះបានបែងចែកអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការឲ្យឯករាជ្យដាច់ដោយឡែកពីគ្នាក៏ប៉ុន្តែប្រជាធិបតេយ្យនៅកម្ពុជាតាមបែបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដូចនេះឡើយនៅក្នុងផ្នែកគំនិតរបស់លោកហ៊ុនសែនប្រជាធិបតេយ្យទំនងបានន័យថាអ្វីៗទាំងអស់នៅស្រុកខ្មែរជាកម្មសិទ្ធិផ្ដាច់មុខរបស់គ្រួសារលោកនិងបព្វពួកអ្នកកាន់អំណាចក្រោមកណ្ដាប់ដៃលោកតែប៉ុណ្ណោះពាក្យប្រជាធិបតេយ្យត្រូវបានគេយកទៅដាក់ក្នុងរដ្ឋធម្មនុញ្ញកម្ពុជារាប់ពីមាត្រា1មកម្ល៉េះនោះគឺជារដ្ឋធម្មនុញ្ញដែលប្រសូតចេញពីការបោះឆ្នោតឆ្នាំ1993បន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ខែតុលាឆ្នាំ1991កិច្ចព្រមព្រៀងក្រុងប៉ារីជាយន្តការអន្តរជាតិមួយបង្ខំឲ្យបញ្ឈប់ទាំងស្រុងនូវការត្រួតត្រារបស់វៀតណាមលើដែនអធិបតេយ្យភាពរបស់កម្ពុជាដែលធ្លាប់ដាក់អាណានិគមក្នុងពេលដែលបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនកាន់អំណាចនៅភ្នំពេញតាំងពីឆ្នាំ1979ដល់ឆ្នាំ1991កិច្ចព្រមព្រៀងនេះផ្ដាច់ទាំងស្រុងនៅជំនួយចិនដែលផ្ដល់ឲ្យកងទ័ពខ្មែរក្រហមនិងហាមឃាត់ជំនួយទាំងអស់របស់អឺរ៉ុបនិងអាមេរិកដែលធ្លាប់ផ្ដល់ឲ្យរដ្ឋាភិបាលត្រីភាគីនៃទ័ពហ៊ុនស៊ីនពេជ្រទ័ពលោកតាសឿនសាននិងទ័ពមូលីណាកាការជ្រៀតជ្រែកដោយជំហរពីសំណាក់បរទេសលើកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាត្រូវបានបញ្ចប់តាំងពីមានការបោះឆ្នោតឆ្នាំ1993មកទន្ទឹមនឹងនេះលទ្ធិប្រជាធិបតេយ្យបានបើកផ្លូវឲ្យប្រទេសកម្ពុជាបានទទួលជំនួយនិងកម្ចីជាទឹកប្រាក់រាប់ពាន់លានដុល្លារពីបរទេសជំនួយជាបច្ចេកទេសច្រើនជំនាញច្រើនវិស័យនិងជាពិសេសការបើកទីផ្សារទំនិញឲ្យកម្ពុជាព្រោះតែអាមេរិកនិងអឺរ៉ុបបើកទីផ្សារសម្រាប់ផលិតផលខ្មែរនេះហើយទើបអ្នករកស៊ីបរទេសចាប់ផ្ដើមងាកមកវិនិយោគបើករោងចក្រនៅស្រុកខ្មែរដេខអាលស្បែកជើងយកទៅលក់នៅសហរដ្ឋអាមេរិកនិងលោកខាងលិចពាណិជ្ជករចិននិងតៃវ៉ាន់ត្រូវប៉ាន់កាក់កបជាងគេទំនងជាពួកគេត្រូវដងត្រូវផ្លែចែកភាគហ៊ុនគ្នាជាមួយសាច់ញាតិអ្នកកាន់ការងាររដ្ឋរោងចក្រកើតឡើងជាបន្តបន្ទាប់រហូតដល់ជាង4000រោងចក្រនឹងផ្ដល់ការងារឲ្យកម្មកររហូតជិត1លាននាក់នាពេលបច្ចុប្បន្នគឺលទ្ធិប្រជាធិបតេយ្យនេះហើយដែលបាននាំឲ្យសហគមន៍អឺរ៉ុបអនុគ្រោះពន្ធប្រមាណជិត700លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដែលបានផ្ដល់ផលប្រយោជន៍និងផ្ដល់ការងារដល់មនុស្សរាប់លាននាក់ប្រកបណាស់វាមិនមែនបានមកពីការកាន់អំណាចផ្ដាច់ការនោះឡើយក្រោយពេលដែលមានការបំផ្លាញគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យមានការបិទស្ថានីយ៍ផ្សាយព័ត៌មានឯករាជ្យការបង្កការលំបាកដល់អង្គការមិនមែនរដ្ឋាភិបាលជួយលើកស្ទួយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងការរំលាយចោលនៅគណៈបកប្រឆាំងសហគមន៍អឺរ៉ុបថែមទាំងព្រមានព្យួរពន្ធទៀតផងប្រសិនបើលោកហ៊ុនសែនមិនកែអេរីយ៉ាបត់និងស្ដារស្ថានភាពឡើងវិញនោះទេក្រៅពីជំនួយបរទេសលទ្ធិប្រជាធិបតេយ្យក៏បានចូលរួមអភិវឌ្ឍផ្នត់គំនិតប្រជាពលរដ្ឋខ្មែរជាច្រើនដែរប្រជាពលរដ្ឋខ្មែរលែងព្រមតាមពាក្យស្លោកពងមាន់កំជុលនឹងថ្មទៀតហើយប្រជាពលរដ្ឋអាចយល់នៃពាក្យលទ្ធិប្រជាធិបតេយ្យជាងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទៅទៀត10ឆ្នាំចុងក្រោយនេះពលរដ្ឋក្រោកឡើងតវ៉ាចំពោះការរំលោភបំពានដីធ្លីពីសំណាក់ក្រុមគ្រួសារអ្នកមានអំណាចរហូតដល់ទំនាស់នោះត្រូវបានដោះស្រាយបន្តិចម្ដងបន្តិចម្ដងកម្មកររោងចក្រក៏បានដើរតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យដែរទើបពួកគេចេញតាមផ្លូវតវ៉ាទាមទារដំឡើងប្រាក់ខែទោះត្រូវប្រឈមនឹងដំបងឆក់ប្របកំភ្លើងពីសំណាក់កងកម្លាំងរដ្ឋាភិបាលក៏ដោយចុះការយកចិត្តទុកដាក់ដំឡើងប្រាក់ខែឲ្យកម្មករនៅពេលនេះប្រកបណាស់មិនមែនជាសុបិននិមិត្តដែលបរោះខ្លាំងយល់សប្តិឃើញនោះឡើយក៏ប៉ុន្តែវាជាផ្លែផ្កាដែលបានមកពីការតស៊ូរបស់កម្មករក្នុងដំណក់ទឹកភ្នែកញើសនិងឈាមអស់ជាច្រើនឆ្នាំតាមរយៈការតស៊ូមតិ
ប្រជាធិបតេយ្យនេះឯងតស៊ូដោយបាតកម្មមិនគ្រប់កម្មកោបានបោះឆ្នោតទម្លាក់មួយជាន់ទៀតចំពោះមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធពួកគាត់ក៏មិនខុសពីកម្មកោប៉ុន្មានដែរពួកគាត់មិនតវ៉ាជាជំហរទេសបិទបរិហានចេញមុខមេសថាប័នអាចធ្វើទុកបុកម្នេញដល់ពួកគាត់ម្ល៉េះហើយពួកគាត់ចាំបោះឆ្នោតទម្លាក់តែម្ដងដោយយ៉ាងលទ្ធផលបោះឆ្នោតជាតិឆ្នាំ2013ដែលដកហូតកៅអីតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចនៅភ
ប្រជាធិបតេយ្យមានន័យថាការយកប្រជាពលរដ្ឋជាធំឬរយឃុំជាឧទាហរណ៍ស្រាប់ប៉ែតាមភស្តុតាងប៉ុន្មាននេះគេអាចនិយាយបានថាប្រជាពលរដ្ឋខ្មែរភាគច្រើនសុទ្ធតែឲ្យតម្លៃលើគោលការណ៍លទ្ធិប្រជាធិបតេយ្យជាសកលពួកគាត់បានចូលរួមប្រើប្រាស់យន្តការប្រជាធិបតេយ្យនេះតវ៉ាចំពោះភាពមិនប្រក្រតីនានាបញ្ចេញមតិរិះគន់និងចងក្រោយជ្រើសរើសអ្នកដឹកនាំប្រទេសដឹកនាំភូមិឃុំរបស់ពួកគាត់ ក៏ប៉ុន្តែយន្តការប្រជាធិបតេយ្យនេះត្រូវបាក់កាន់អំណាចជាន់ឈ្លីឆក់យកអំណាចរបស់តំណាងរាជជាប់ឆ្នោតទៅចែកគ្នាដូចគ្នាទឹះអ្នកណាសោះតើការបោះឆ្នោតមានប្រយោជន៍អ្វីបើអ្នកជាប់ឆ្នោតត្រូវគេដកដូចមើមស្ពៃនោះតើល្បែងប្រជាធិបតេយ្យដែលមានតែគ្នាអញបាក់អញនេះនឹងត្រូវគេលេងដល់ពេលណាមានតែពេលវេលាទេដែលអាចឆ្លើយនៅចម្លើយនេះបាន សរុបសេចក្តីមកការអនុវត្តលទ្ធិប្រជាធិបតេយ្យមិនបានប៉ះពាល់អ្វីនឹងឯករាជ្យភាពជាតិខ្មែរនោះឡើយផ្ទុយទៅវិញលទ្ធិប្រជាធិបតេយ្យបាននាំមកនូវការរីកចម្រើនមួយចំនួនធំជូនប្រជាពលរដ្ឋខ្មែរតែលទ្ធិប្រជាធិបតេយ្យខ្លាំងៗទំនងជាមិនអាចគង់វង្សថិតថេរជាអង្វែងបានឡើយខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរីវ៉ាស៊ីនតោន ในเรียกาพฤษดาบาทโลนในนิจติมิตรัยปรรณคาดกะกงตะโอยจะอายทาอาชีวกรรมโบมสัตว์ขนาดทมขนมแขดนี้กล้าแต่ปีกาบอพลายทุนเทียนทอมจีดก็บานเฟอร์อ้อยปรรณบัดบองออกกะขนมกาประกอบแบบบอในซาจิละขณะครูซาแทนเตียน ผู้เคยจำรวยอัยรัฐาปิบาลบัดอาชีพกรรมประเภทนี้จีบันต้อนดัมเบิลสตาร์จีบพิบรุณเอาประจำภายในระบบปิจิปรัตตินึงปีรัฐนีวอชิงตันโลกต่างสารดาริกาจุ่มเวงปอร์มินิดัมบอนก็สโลลังในคุ้มกับปีสโลกกองแขกกองคือจิตกันไลน์แต่มีนกาบุมสักขนาดทมอริยะเปจิชานชนะมกหอยเขาปีกาวิทยุเซนเตียดแอลไอพดอลกางี้เอาปอร์มูลฐานอาชีพกรรมสักนี้เหมือนบานพดอลพอลจำเนงเอาไว้ดอลปอร์นในสหกุมก็สโลลังนู่นเลย ពលគឺមានតែធ្វើឲ្យជីវភាពរបស់ពួកគាត់ធ្លាក់ចុះដុនដាបទៅវិញប្រជាសហគមន៍នៅតែប្រកាន់ចំហលែងឲ្យមានការបូមខ្សាច់នៅតំបន់ជុំវិញនោះទៀតទោះបីជាអាជីវកម្មនោះជាអាជីវកម្មខ្នាតតូចខ្នាតធំឬខ្នាតមធ្យមក៏ដោយម៉ោងប្រាំមួយព្រឹកព្រះអាទិត្យបញ្ចេញរស្មីសូរ្យាចែងចាំងក្របដណ្ដប់ទៅលើផ្ទៃទឹកនិងភូមិករបស់អ្នកស្រុកកោះស្រឡៅដែលហុំព័ទ្ធទៅដោយភ្នំនិងព្រៃកោងកាងអ្នកភូមិបានចាប់ផ្ដើមសកម្
ានរៀបចំខ្លួនដើរទៅរៀនដោយទឹកមុខស្រស់របស់ដែរនេះក៏ជាពេលវេលាដែលស្ត្រីវ័យកណ្ដាលម្នាក់គឺអ្នកស្រីសម្បត្តិវត្តរៀបចំគ្រឿងហូបចុកនិងនំចំណីដែលអ្នកស្រីបានក្រោកធ្វើតាំងពីព្រលឹមយកទៅលក់នៅតាមផ្ទះពលរដ្ឋក្នុងភូមិកោះស្រឡៅផងដែរអ្នកស្រីលក់គ្រឿងហូបចុកនិងនំចំណីជាច្រើនមុខដូចជាជ្រក់ស្ពៃនំអន្សមប្រហិតចៀនសណ្ដែកដីស្ងោរនិងទឹកអំពិលជាដើមស្ពៃអីមីមីជ្រក់ស្ពៃឆ្ងាញ់ទេអង្គការលក់ដូរនេះចាប់តាំងពីពេលព្រឹករហូតដល់យប់ទើបអ្នកស្រីត្រឡប់មកផ្ទះវិញមានសម្បុរស្រអែមទឹកមុខជាមនុស្សស្លូតបូតតែមើងម៉ាត់អ្នកស្រីសម្បត្តិវត្តក្នុងវ័យ38ឆ្នាំត្រូវបានអ្នកជិតខាងនិងអ្នករាប់អានគ្នាចាត់ទុកថាជាមេដាដៃ100ដោយសារតែអ្នកស្រីត្រូវរែកពុនអំរែកដ៏ធ្ងន់គឺរកប្រាក់ចិញ្ចឹមនិងផ្គត់ផ្គង់ការសិក្សារបស់កូនចំនួន4នាក់កូនទី1របស់អ្នកស្រីរៀនថ្នាក់ទី12នៅវិទ្យាល័យក្នុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងកូនទី2រៀននៅថ្នាក់ទី11កំពុងស្នាក់នៅជាមួយប្អូនរបស់អ្នកស្រីនៅខេត្តព្រះវិហារចំណែកឯកូនទី3និងកូនពៅកំពុងរៀននៅថ្នាក់អនុវិទ្យាល័យនៅមតីនៅក្នុងភូមិកោះស្រឡៅនិយាយបណ្ដាលដៃចាប់ជ្រក់ស្ពៃដាក់ថងបណ្ដាលអ្នកស្រីសម្បត្តិវត្តថ្លែងថាអ្នកស្រីប្រឹងប្រែងដូចសប្ដាហ៍នេះគឺដើម្បីអនាគតកូនកូនរបស់អ្នកស្រីតែប៉ុណ្ណោះ
ไปภาษาไปโกนนกสมบทไปไปได้นกสมบทเด็ดดุเตชัวร์ล็อกเบิร์นเคยไงขาดจ้ะยืนเนื้อแตงเด็ดดุเตนึกเคยเนี่ยสมบทไปอัดบานเดย์ยี่บ่มรถโจค้างกองโกยคางตองไปจังให้ยิ้มจังไอโกนยิ้มโจพกการรอดอ่ะมันท่าครูผู้เรียนมันท่าจีผู้เรียนชีไอ้เนี่ยเอาเสียบานกลางเงียรอดไปเสียโซนไปអ្នកស្រីសម្បត្តិវត្តអាអង្ថាកាលពីពេលមុនជីវិតរបស់អ្នកស្រីមិនមែនស្ថិតនៅក្នុងស្ថានភាពលំបាកបែបនេះឡើយហើយអ្នកស្រីក៏មិនសូវហត់នឿយទាំងថ្ងៃទាំងយប់ដូចបច្ចុប្បន្ននេះដែរអ្នកស្រីធ្លាប់រស់នៅជួបជុំជាមួយនឹងស្វាមីនិងកូនកូនហើយប្រកបរបរជាអ្នកនេសាទសមុទ្រក៏ប៉ុន្តែសុភមង្គលក្នុងគ្រួសាររបស់អ្នកស្រីត្រូវបានបំផ្លាញស្ទើរទាំងស្រុងដោយសារតែអាជីវកម្មខ្សាច់ភ្លូកទឹកភ្លូកដីនៅតាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងក្បែរតំបន់កោះស្រឡៅនេះអ្នកស្រីរៀបរាប់ដោយដកដង្ហើមធំធំថានៅមុនពេលមានការធ្វើអាជីវកម្មខ្សាច់អ្នកស្រីនិងស្វាមីកកបនឹងរបរនេសាទណាស់ដោយក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងហោចណាស់ក៏អ្នកស្រីអាចរកចំណូលបានជាង 100,000 រៀលដែរក៏ប៉ុន្តែក្រោយពេលមានការបូមខ្សាច់ផលនេសាទបានធ្លាក់ចុះជាលំដាប់រហូតដល់ពេលមួយរបរនេសាទនេះលែងអាចផ្ដល់ផលចំណេញគឺបានត្រឹមតែបងខាត់កម្លាំងកាយនិងប្រេងសាំងតែប៉ុណ្ណោះតែពេលកប៉ាល់វាបូមទៅវាបកឲ្យឡើងអាជីវភក់ហ្នឹងវាអត់មានខ្សាច់ទៅពីមុនទេជាតិភក់ហ្នឹងស្អុយស្អុយក្តាមនឹងត្រីអត់នៅទេតែស្អុយវាទៅឯងដល់ហ្នឹងកាលណាកប៉ាល់ចូលមកយើងចង់ងឹងឡើងផ្អើលក្តាមត្រីឯងអត់នៅទេគល់អាប្រេងគេប្រហូរប្រេងចោលហ្នឹងទៅគឺស្អុយអាប្រេងហ្នឹងទៀតរត់ទៅទៅទៀតឆ្ងាយខ្សាច់វាបូមវាមានឆ្នាំវាលៀងទៀតទៅលៀងខ្សាច់ទៅត្រីក្តាមក៏វាមានហេតុនៅដែរមិនខ្លាំងនៅឆ្នាំហ្នឹងទេពេលនោះហើយដែលស្វាមីរបស់អ្នកស្រីបានចាប់ផ្ដើមបាក់ទឹកចិត្តនឹងធ្លាក់ខ្លួនជាអ្នកសេពសូរាជាប្រចាំហើយជីវិតអាពាហ៍ពិពាហ៍រយៈពេលជាង10ឆ្នាំក៏ត្រូវបានបញ្ចប់អ្នកស្រីក៏បានសម្រេចចិត្តបោះបង់ចោលនៅមុខរបរជាអ្នកនេសាទដោយក្តីសោកស្ដាយជាទីបំផុតហើយចាប់យករបរលក់នំចំណីវិញពេលដែលដាក់មិនបានប្តីប្រពន្ធក៏ស្រួលគ្នាដែរតែងាប់ទឹកជ្រៅហត់លើកមកអត់បានអញ្ចឹងមុខមុខដាក់គ្នាឯងពេលដែលលើកទាញលបឲ្យមានក្តាមមានអីមុខឲ្យញឹមដាក់គ្នាឯងហើយក៏សុបាយចិត្តដល់ពេលអត់បានអញ្ចឹងមុខស្រួលទៅគ្នាដល់អញ្ចឹងទៅចាបៃកំណត់ផឹកហ្នឹងណាព្រោះអ្នកភូមិក៏ស្រឡៅភិកច្រើនបំផុតប្រកបរបរនេសាទអ្នកភូមិអាអង្ថាកាលពីជាង10ឆ្នាំមុនពួកគាត់រស់នៅក្នុងជីវភាពធូរធារដោយសារតែកកបទៅនឹងរបរនេសាទក៏ប៉ុន្តែចាប់តាំងពីឆ្នាំ2006ដែលជាឆ្នាំមានការធ្វើអាជីវកម្មខ្សាច់នោះមកពួកគាត់សង្កេតឃើញថាបរិមាណក្តាមត្រីនិងបង្គាបានថយចុះជាគំហុកហើយធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ជាខ្លាំងលោកហាពីទូជាប្រជានេសាទម្នាក់នៃសហគមន៍កោះស្រឡៅដែលបានជួនក្រុមការងារអាស៊ីសេរីជីកទូកមើលស្ថានភាពរស់នៅរបស់អ្នកភូមិនិងកន្លែងដែលធ្លាប់មានការបូមខ្សាច់លោកបញ្ជាក់ថាការធ្វើអាជីវកម្មខ្សាច់តាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងក្បែរតំបន់កោះស្រឡៅបានកើតឡើងពេញបន្ទុកចាប់តាំងពីឆ្នាំ2006ដល់ចុងឆ្នាំ2016លោកបន្តថាគ្រឿងចាក់និងសាឡង់ដឹកសាច់ជាច្រើនគ្រឿងបានបញ្ចេញជាតិប្រេងចូលក្នុងទឹកព្រមទាំងមានសម្លេងឮខ្លាំងដែលបានបំពុលនៅបង្កការរំខានដល់ពពួកត្រីក្តាមនិងបង្គាម្យ៉ាងវិញទៀតការបូមខ្សាច់ធ្វើឲ្យទឹកកាន់តែជ្រៅនិងល្អក់មិនអំណោយផលដល់ការរស់នៅរបស់ពពួកសត្វសមុទ្រឡើយជាពិសេសវាបានធ្វើឲ្យបាត់បង់ព្រៃកោងកាងដែលជាទីជម្រករបស់សត្វទាំងនោះពួកខ្ញុំបារម្ភផុតគឺខ្លាចមានក្រុមហ៊ុនផ្សេងៗចូលមកធ្វើអាជីវកម្មបូមខ្សាច់ហ្នឹងអនាគតគឺអស់ហ្មងធនធានធម្មជាតិនៅទីនេះអស់ហ្មងគឺវាជីកពេលអស់ទី1ប្រេងទី2ឆ្នាំលាងខ្សាច់លាងអីវាហ្នឹងគឺសត្វជីវគីមីទាំងអស់ហើយដល់ពេលអញ្ចឹងអនាគតខ្លួនចៅយើងឯងក្រោយមិនខឹមអីមានអីឡើងខឹមបើយើងនៅរស់នៅលើកោះហើយយើងខឹមមានស្រែមានអីណាធ្វើដូចគេនៅលើពួកខ្ញុំមិនថាបើគាត់អាចប្រឈប់បានថាមិនអោយមានជារឿងរហូតហ្មងថាមិនអោយមានក្រុមហ៊ុនអីបូមខ្នាតធំខ្នាតតូចអីក៏ដោយគឺកុំអោយមានលាងកុំអោយមានអីហ្នឹងពួកខ្ញុំសប្បាយចិត្តទាំងអស់គ្នាហ្មងដោយសារតែមើលឃើញពីផលប៉ះពាល់ដ៏ធ្ងន់ធ្ងរបែបនេះទើបប្រជាពលរដ្ឋនៅសហគមន៍កោះស្រឡៅបាននាំគ្នាងើបឡើងតវ៉ាប្រឆាំងទៅនឹងការធ្វើអាជីវកម្មខ្សាច់ជាបន្តបន្ទាប់ដោយមានការជួយជ្រោមជ្រែងផ្នែកច្បាប់ពីអង្គការសង្គមស៊ីវិលមួយចំនួននៅខេត្តកោះកុងជាលទ្ធផលនៅខែកក្កដាឆ្នាំ2017កន្លងទៅនេះក្រសួងរ៉ែនិងធម្មពលបានបញ្ឈប់ជាស្ថាពរអនុញ្ញាតឲ្យធ្វើអាជីវកម្មខ្សាច់សំណង់និងខ្សាច់លបាយភក់ចេញពីខេត្តកោះកុងទៅក្រៅប្រទេសពលរដ្ឋនៅសហគមន៍កោះស្រឡៅបានសាទរចំពោះការសម្រេចនេះក៏ប៉ុន្តែពួកគាត់នៅតែមិនទាន់ជឿជាក់ទាំងស្រុងនៅឡើយទេដោយសារតែការដ្ឋានលាងខ្សាច់មួយកន្លែងស្ថិតនៅក្នុងតំបន់អភិរក្សជម្រកសត្វព្រៃតាតៃមិនទាន់ត្រូវបានរុះរើចេញនៅឡើយគ្រប់ស្ថាប័នទាំងអស់ដែលអាចជួយពួកសហគមន៍កោះស្រឡៅខ្ញុំបានសូមឲ្យគាត់ជួយកន្លែងរោងចក្រលាងខ្សាច់ហ្នឹងឲ្យគាត់រុះចេញហ្មងតែមានកន្លែងសាងសង់ហ្នឹងខ្លាចគាត់លួចបូមទៀតណាពួកគាត់ធ្វើអស់មិនតិចលុយណាក្រៅពីពលរដ្ឋសហគមន៍កោះស្រឡៅ
องการสังคมสมบูรณ์ภายในป่าฐานกบาลบัญชีชมโฮได้ถ่าพวกเกย์หนึ่งเนยแต่ตามด้านการทั่วอาชีวกรรมแท็กในแคดกอกงเชื่อบรรทออติดติดประตูใบจีกระซุ้งบานประกาศบรรชบเชื่อสถาปโอเฮาจะได้นู่สำคัญเชิงนิติเตี้ยคือพวกเกย์เนยแต่เตรียมตีอ้อยสถาบันจำเนียร์ระบารอดท้าปีบาลบังฮันปีดมลาผีในการนอมเจนแท็กเตอร์กลายปฏิการปีประมาณชนะมุนระดับนู่คือจากการนอมสัจจะบังปิ้งหนึ่งสัจสำนองเตอร์สังหาบริในอันเดียได้ตระบันรกคืนทางกัมพูชีขาดบังตึกพระเชียงปรำปีรอยเลียนดลาสาวรอดำเล็กให้ทำไมนี่คือจากการนอมเจนแท็กซิลิกาได้สกามชุนปาริธานรกคืนทางกัมพูชีนั่งขาดบังตึกพระรบสับเลียนดลาสาวรอดำเล็กบันทายเตี้ยปีวิสัยมวยนี่เนี่ยสำรับสำรู้บรรดาสตรีในองค์การเมดาทอมจิตเนี่ยเนียงลืมกึมโซทลายซาโต้จมปุกกาสำหรับระบบกระทรวงไร้เนื้อธรรมปุลเนียงบรรดาท้านี่ก็จะจุกใจระบบปูรอดได้เห็นเงือบล้างปราบปราศระบบล้วนขนมกาต่อสู้มติประชังธนงกาทั่วอาชีพกรรมสัตว์ได้บานบกพอลปะปวดดอกปาริธานเนื่องการรู้เนื้อระบบปูกอดแกประชดนั่งไปกวนแต่จิการลวงจะเต้ประต่อปีวัชนาวทายชนะไปกวนดับใบนั่งแกในตะบงไหนนั่งนั่งเวชีเปียสนใจดับเวชีชนกตายจะเลือดกระมอนกระโดดเชียเนี่ยได้แปะกวนจมูกในตาบงใส่นั่งยังเอาแต่คลองมือหนึ่งตามดอกแปรจังมาซึ่งจิมีนเคยสลองน้ำวัวแดดกวนนั่งเลือดสลองน้ำเมียนชนบ่เต้หรือก่อข้อปีเอาไว้แดดกระซูงกวนตาเท่าตะเมียนตาสลองตุ้ยตุ้ยดับใบบงปราบรักน้องสักเต้เยื่อหนึ่งเรือการตะกระซูงให้เยื่อหนึ่งฝึกการต่อสู้เตะเจ็บต่อเตะปัจจุบันนี้การทั่วอาชีพกรรมสายขนาดทมเลยตามประปอนสตึงภายในขังเลื่อนนึงกบายดับบอลก็สลายตราบานบรรชบเจียสถาโปโดยการประกาศระบบกระทรวงหายก็บรรดาเอาไว้ได้เฉพาะบีบานุคือเปรย์เก่ากลางบานดูระลุ่มนึ่งงบจิตรังกันไหลตึกทลาปลายเจียละอ้อตึกแร่ปลายจิตรือได้ปัญหาแตงอ่อนนี้บังกอห้านิพย์จิตรังรอสหกุมในศาลประเทศปรตุเกสในภูมิกอสระไหลเหมือนเลียนได้สายชมกาดำใบดำดอกบังกอบังการพอลโดยปรตุเกสในดมอนดัตเตียนุตีปูคือชีวระบบปูกวัดเราเพิ่งไปแจงสร้องเลือระบบในศาลการท้ายราชาทนเทียนสัตว์นั่งเปลี่ยกองกลางได้จิตติจมรกนั่งจิตติบังกอกำนัดดอกปูกระน้ำไตรนบังกีคือมีในสมัยตนังการท้ายราชาชนะใบระบบปูกวัดยังโดยชนะได้สำหรับเนสไลสมบัติวัดเนสไลประกันชมโฮประชังได้ขาดมันเอาเมียนกาบุ้มสักนึกดำบอลก็สลายจิตทำไมติดลอยหายบ่าวเมียนกำไปทีหรือยุติเมียกาไว้ได้แต่ดวงตะนังกาประชังกาบุ้มสักตัวเชี่ยววอลปนากระดอยก็เนสไลสกจัดเตาโจรวมได้โดยซาแต่เนสไลกึศทากาทั่วอาชีพกรรมสักนี่หายได้บ้านบ่มพลายสุเพ็มเงินกุลครูซาระบอลเนสไลนั่งชีวภิประบอบปวดร้อนในครองสหกุมก็สลายรอซีหนังรวมหนังทมทอดหนังมันเอาข้างไหมเกย์บ่มพลายจะได้นั่งหมดข้างว่าไหมฉันนั่งบายบ่หยงนะก็ตะโกนยงบ้านไอ้บอกโยมเอาหายนั่งยงมาบาดเจ็บเจ็บไอ้บ้านประมาณเนี้ยเลยก็ยังบ่บุ๋ยกูมียงเคยต่อสู้ได้เอาใจเห็นโยมขยมตังสารดาอาซิสไรปิรัตินีวอชิงตันจากเชียร์บรรดาตะเตียนนี่เนียงขยมมาสุดที่นี้สมจูนปอดเมนบรรจับก็บังเกาะในทายสังนี้บานนอมคณิตสูตรสกตกในไตรเตวันนี้ในปุ่นตุนิเกียไตรซอจากกรมสักกุ้มบานอาอังท้าและไตรมีนสกปรีประอปสาหนังมีนอารามทูสราชร้านและบานตะตัวดำดังทานและบังเกาะมาภัยปีกรุษาบันทายติดเติบบานตะตัวพล้องกำสัตย์ใดคลีให้และไตรสังคมทารธาเปียบ้านนังบรรจับจมลุ่นและตะบันบังเกาะอัดบ้านฉับฉับจากในประเทศไทยสร้างนิดได้กรรมกรรมจักรวันอัพเพรลในกรงตักขมายแทบกันดานมันเนี้ยบรรดูสำหรับเพลียมเพลียมในเปิดปุกวัดตระบ้านเกลี่ยแรงมันเอาแต่การรงจักรดักมาสินเดจังแต่กลางเตยทางกลางรงจักรวิเวทการเงียแต่การรงจักรในกรรมกรรมเหมือนตอนบานตัดสายบรรจับในหลายเจ๊ก็เป็นแต่กรรมกรรมก็บานชนะแต่ลูกในยุรามตรีหุ่นแสนเอาช่วยอันตรากุ้มลำใบอ้ายบางประชั่วบ้านสำหรับปุกเกจากนั้นไอซาร์ดอันเดนิเวนขณะปฏิกูชีตประจำที่กรงลงเวสต์รัฐแคลิฟอร์เนียสกรุงเปิดปฏิกรรมอาหังซาตะทมมุ้ยประช่างไทยประปีมกราในสัปดาห์กลายประเทศขณะปฏิกูชีตประจำที่กรงลงเวสต์ลูกจังเวสนาบันเจนดิขจูนนังนังอัมพิวเนียวอัปเชียปรอดคล้ายจูร่วมคัดเทอร์มหาปฏิกรรมอาหังซานูลูกเป็นเจ้าพนงดิขทาโกบมน้องมหาปฏิกรรมนู้คือมันตัวสควอตไงประปีมกราโดยจัดตกท้าคือจิตไงได้บอร์เตชเชียนเปลี่ยนหมดเลยตักในกัมพูชีอ
บาดโลดเนียงกัญญาเนี่ยสตาร์ทที่ตีเมตรัยการมีทิพย์สายระยะเปิลบุยเมาในวิจูอาซิสไรเชี่ยปิซาขมายนุเปริจับตายปนเลยจานิ่งขยมมาสุดที่นี้นังสักการะจังอ้อสมชุนโปโลนันเนียงพร้อมจังกรมการเงียบบ่ปิจิประกอบขมายยนต์จังอ้อเคลียสมอจูประกอบแต่นังสักไรซอกสักไรจำนานรงเรื่องกบัยเคลียร์เกิดไหลนึกขนมเอากาชนำปีปอนตัดทำใบขมกนี้ สมบัติเฮงสกอลจานิ่งขยมมาสุดที่นี้พร้อมจังกรมการเงียบจังอ้อในวิจูอาซิสไรสมอกุลนังสมจุดเรียบเรียจ่าสุดใดชนำทำไมชนำสกัล